Telegram
បាទនៅអនេះគឺការកំណត់ទៅលើគ្រប់ប៉ុណ្ណឹង channel យើងឲ្យគេអនុញ្ញាតគេឃើញគ្រប់ channel របស់យើងតាយើងចង់ឲ្យគេមើលឃើញអត់សម្រាប់គ្រប់របស់យើងឲ្យឃើញតែ my contact ឬក៏នរណាក៏ឲ្យឃើញដែរជាងរឿងគ្រប់ហើយចឹងការអនុញ្ញាតរបស់យើងនៅកន្លែងនេះយើងចង់ឲ្យគេមើលឬក៏មិនចង់មើលអាស្រ័យទៅលើយើងផ្ទាល់ជាអ្នកកំណត់ឲ្យគេពីយើងដាក់តាម my contact មានន័យថានៅក្នុង contact គេអាចមើលឃើញគ្រប់របស់យើងមើលឃើញគ្រប់មានន័យថាគ្រប់តែមានជាមួយគេនោះគេអាចដឹងថាគេនៅគ្រប់មួយយើងមានអ្នកខ្លះបើ everybody នេះមានអ្នកណាក៏គេអាចមើលបានដែរក្នុងគ្រប់របស់យើងនេះបាទដូចរាល់យើងជិតគេថា save បាទជិតដូច save ទៅគឺយើងបានជោគជ័យទាំងអស់ចឹងសរុបប្រមាណទៅគឺខ្ញុំមិនបង្ហាញទេដោយសារតែវាជាចំណុចត្រាត្រាចឹងអាចកំណត់ពីមើលតាមលេខហើយមើលតាម construction របស់គេទៅគឺយើងអាចមើលឃើញបានហើយកន្លែងនេះគឺកន្លែងដែលយើងលុប account លុប account delete my account មានតែយើងចុចវាមានតែយើងលុប account របស់យើងចោលជា delete account យើងចោលបន្តមកទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់នេះប្រកាសជារំថាយើងចូលហើយតើកន្លែងណាដែលយើងត្រូវធ្វើការចាក់ចេញវិញបើមិនមកយើងឈប់ប្រើ Telegram របស់យើងគឺយើងអាចធ្វើការចាក់ចេញបានដោយគ្រាន់តែចុចលើចំណុច20នេះហើយយកពាក្យថា log out បាទ log out គឺជាការស្រាច់ចេញ log out មានន័យថាយើងចាក់ចេញពី Telegram របស់យើងបាទសូមអរគុណសូម complete ជួយ comment share និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត